បាទសូមអរកាយគោរពជំរាបសួរអង្គពុកមែបងប្អូនជាទីគោរពនិងជាទីមេត្រីបានថ្ងៃនេះផងដែរខ្ញុំបាទនឹងជំរាបជូនដល់ពុកមែបងប្អូនអំពីអតៈសញ្ញានរបស់អរគុត្តជនទាំង4អ្នកដែលប្លន់កករឹករេធនីភ្នំពេញបាទនៅក្នុងនោះខ្ញុំបាទនឹងសង្ខេបជូននៅអ្នកទាំង4នោះថាតើគាត់នៅទីណាហើយមានមុខរបរនិងជីវណកាលទីជាវ័យនោះខ្ញុំបាទនឹងជំរាបជូនតាម លំដាប់លំដោយដូចតទៅបាទបើនិយាយអំពីអក្រិតជនទាំង4អ្នករោមមកដល់ពេលនេះគឺត្រូវបានបោជានិងស្គាល់អតសញ្ញាណអស់ហើយក្រោយពីធ្វើសកម្មភាពផ្លន់ក៏ក្រើករេទិនីភ្នំពេញកាលពីព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2021តែມັນបានសម្រេចត្រូវបានកងកម្លាំងប្រដាប់អពុករេទិនីភ្នំពេញសម្រាប់នៅនឹងកន្លែងការទាំង4អ្នកតែម្ដងបាទ ហើយអូក្រិតជនទាំង4នាក់នោះត្រូវបានបោជាជាបន្តបន្ទាប់នៅក្នុងវត្តទឹកថ្លាតាំងពីព្រឹករហូតដល់ប្រសិលថ្ងៃទី22ខែមីនាឆ្នាំ2021ទើបរួចរាល់ដោយសារតែរងចាំសច្ញាតមកមើលមកកូនជាលើកចុងក្រោយហើយឃើញថាសច្ញាតមកជាបន្តបន្ទាប់លើកលែងតែសច្ញាតជាមេអូក្រិតជនទីដែរมันឃើញមានអ្នកណាមាអាតមើលមុខនោះទេបាទ ហើយសពត្រូវបានអុសបន្លាយរហូតតលតរៀងរាសីលតែហើយទើបខាងសមាជិកក៏ដូចជាគណៈកម្មការចាវាត់នឹងសម្រេចថានឹងបូជាដើម្បីកុំឲ្យវាធុំស្អុយជះក្លិនមិនល្អនៅក្នុងវត្តអារាមចឹងទៅបាទហើយក្នុងនោះអ ுக រតជនទាំង4នាក់ដែលភាកច្រើនសិតតតែជាអ្នករស់នៅក្នុងទីក្រុងតាខ្មៅតែម្ដងហើយទី1គឺឈ្មោះអឹមសវណ្ណរិទ្ធបាទ អ៊ឹមសវណ្ណរិទ្ធនេះគឺមានអាយុ22ឆ្នាំដែលជាមេខ្លោងតែម្ដងដែលត្រូវគេដឹងថាប័ណ្ណសម្គាល់ជាមន្ត្រីយោធាដែលមានឋានន្តរៈស័ក្តិវរសនីត្រីក៏ប៉ុន្តែត្រូវបានស្នងការដ្ឋានបុគ្គលិកនៃបញ្ជាការដ្ឋានអង្គរធ្វើការបដិសេធដោយអះអាងថាប័ណ្ណដែលជន្លឹះកាននោះគឺជាប័ណ្ណក្លែងក្លាយមិនមែនជាប័ណ្ណសម្គាល់ដែលចេញដោយបញ្ជាការដ្ឋានអង្គរនោះឡើយបាទ ទី2គឺឈ្មោះរីពិសីរីពិសីនេះមានអាយុ30ឆ្នាំស្នាក់នៅផ្ទះលេខ128ផ្លូវលំភូមិព្រៃរងសង្កាត់កំពង់សំឡេងក្រុងតាខ្មៅខេត្តកណ្ដាលទី2ឈ្មោះម៉ៅផានិតអាយុ23ឆ្នាំមុខរបរជាអ្នកបើករទុនស្នាក់នៅផ្ទះជួលនៅក្រៅវត្តតាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលនិងមានស្រុកកំណើតនៅភូមិព្រៃពងរងឃុំរកាកោះ ស្រុកកំពីស័យខេត្តកំពង់ស្ពឺនឹងទី4ឈ្មោះរ៉នភិរមអាយុ21ឆ្នាំស្នាក់នៅផ្ទះគ្មានលេខនៅភូមិប្រៃសំរោងសង្កាត់តាខ្មៅក្រុងតាខ្មៅបាទបាទហើយរំលឹកនៅរឿងរ៉ាវទៅក្រៅបន្តិចគឺថាជនសំស័យទាំង4នាក់នេះត្រូវបានកងរាជវុធハរដ្ឋាភិបាលដឹកនាំដោយលោកឧកញ៉ាស្នៃឯករតស្រៀងមេបញ្ជាការកងរាជវុធハរដ្ឋាភិបាលព្រំពេញ បង្ក្រាបដោយការបាញ់សម្លាប់នៅនៅកន្លែងតែម្ដងកាលពីវេលាម៉ោងប្រមាណ11ព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2021ហើយបាញ់ត្រូវស្ទើសសាច់ដឹកស្លាប់ក្នុងថ្លុកឈាមក្នុងវេលាផ្ទះលេខ20ហ្នឹងក្នុងភរិយាអង្គរភ្នំពេញក្នុងភូមិបន្លាស្្អិតសង្កាត់ក្មួយខណ្ឌសែនសុខរាជធានីភ្នំពេញបាទមកតាមបរិមាណដែលដឹងថាមេខ្លងក្រុមចាប់ចម្រិតនោះមានឈ្មោះថា អឹមសវណ្ណរត្នឹងអាយុ22ឆ្នាំប្រើប្រាស់ AK បាញ់តដៃហើយទី2ឈ្មោះរីពិសីនឹងអាយុ30ឆ្នាំមានអាស័យដ្ឋាននៅផ្ទះលេខ128ផ្លូវលំភូមិប្រេចរាំងសង្កាត់កំពង់សំដាញ់ត្រង់តែខ្មៅនឹងកាន់កំភ្លើងខ្លីម៉ាក់សូរ៉ាគីបាទ មាសូរ៉ាគីចំណាយឲ្យពីអ្នកទៀតគឺម្នាក់កាន់កំភ្លើងគ្លីម៉ាក់ស៊ីហ្សេតនិងម្នាក់ទៀតពុំមានកំភ្លើងទេតាមការត្រួតពិនិត្យជនសសៃដែរជីមេខ្លងត្រូវក្រគំភ្លើងចំនួន2គ្រាប់គឺមួយគ្រាប់នឹងចំឆ្ងាស់គ្លីទីក្រោយនិងមួយគ្រាប់ទៀតចំក្រោមជង្គង់ឆ្វេងធ្លាយទៅក្បាលជង្គង់និងឈ្មោះរីពិសីត្រូវចំនួន7គ្រាប់បាទត្រៃចរាចរណ៍គេរីពិសីនឹងដោយ2គ្រាប់គឺបៀមជាប់ ទាំងចេញនិងចូលគឺ17កន្លែងអញ្ចឹងណានឹងឈ្មោះរិច្ពិស័យចំណាយអ្នកបន្ទាប់ទៀតត្រូវចំនួន9គ្រាប់ធ្លាយចេញចូលរហូតទៅដល់18កន្លែងមានន័យថា9ធ្លុះមួយខាងគេគិត2អញ្ចឹង9 2ដង18កន្លែងនឹងម្នាក់ទៀតអត់មានកំភ្លឺនោះគឺត្រូវ5គ្រាប់ចេញនិងចូលសុសសាច់នឹងស្មើនឹង11កន្លែងបាទហើយជូនរងគ្រូដែរត្រូវអរគុណតជន ចាប់ចម្រិតនោះមានឈ្មោះថាម៉ៅហួរភេទប្រុសអាយុ58ឆ្នាំដែលជាពាណិជ្ជករនឹងជាអតីតប្រធានសាខាកេសនីខេត្តកំពង់ចាមហើយបច្ចុប្បន្នត្រូវផ្លាស់មកក្រុមហ៊ុនអកេសនីកម្ពុជាវត្តភ្នំវិញក្រុមជន់សង្ស័យបានកម្រាមចាប់ចម្រិតមន្ត្រីអកេសនីរូបនោះយកប្រាក់ប្រមាណ1លានដុល្លាររួចគ្រឿងនិងបាញ់សម្រាប់ជន់រងគ្រោះនិងភរិច្ចាប្រើំទាំងបាញ់អ្នកបំរើ នៅក្នុងផ្ទះនោះទៀតហើយនៅក្នុងគម្ពងសកម្មភាពជនសងសាយដែលម្នាក់ជាអតីតអ្នកបើករជនដែលត្រូវបានមន្ត្រីអគិសនីបញ្ឈប់ក៏មានគណិតគុំគួនហើយបានទៅតាកតើងអ្នកបើករជនរបស់ជនរងគ្រោះថ្មីរីបគម្ពងចាប់ចម្រិតហើយអ្នកបើកបေါ်ក៏បានប្រាប់មន្ត្រីអគិសនីរូបនោះបង្កសមត្ថកិច្ចដាក់កម្លាំងក្នុងផ្ទះត្រឹមចាំប្រមាណ10អ្នក ហើយឈានទៅដល់បាញ់សម្លាប់ជនសងសាយសិតតែពាក់មុខមានអាវុធវែងខ្លី៣ដើមរួមទាំងមានស្គុតខ្សែសម្រាប់ចងផងដែរអញ្ចឹងមានន័យថាជនដៃដល់នឹងក៏បានដំណាក់តំណែងជាមួយនឹងអ្នកបើកបរយុទ្ធនថ្មីរបស់ជនរងគ្រោះម្ចាស់ផ្ទះនឹងរៀបថាបញ្ចោះបញ្ចោលឲ្យអ្នកបើកបរយុទ្ធនថ្មីនឹងចូលរួមនៅក្នុងសកម្មភាពចាប់ចម្រិតជាមួយខ្លួនប៉ុន្តែដោយ អ្នកបាគ្រុជនរបស់ជួនរងគ្រោះនឹងមិនបានចូលរួមជាមួយទេហើយបានប្រាប់ឬអាកំបាំងនេះទៅដល់ម្ចាស់ផ្ទះដើម្បីត្រីមលក្ខណៈទុកជាស្អាតក្រៃលោវិមានហេតុការនឹងកើតឡើងដោយទៅនឹងអវ័យដែរអង្ក្រជនបានរៀបគម្រោងហើយពេលនោះក៏ម្ចាស់ផ្ទះបានរៀបចំរួចជាស្អាតហើយមានការត្រីមកម្លាំងប្រមាណ10នាទីដើម្បីការពារសុខភាពរបស់ខ្លួនបើដូចជាដើម្បី ចាប់អរគុណទាំងនោះផងដែរហើយតាមដឹងគឺកំពុងបានដាក់នៅក្នុងផ្ទះនឹងប្រហែល3ទៅ4ថ្ងៃឥឡូវនេះទើបមានសកម្មភាពចូលទៅចាប់ចម្រិតចែងជារូបរាងមែនហើយជាស្ដែងក៏ត្រូវបានកងរយោធពលតយុទ្ធនីយប្រំពេញធ្វើការបង្ក្រាបបានទាន់ពេលវេលាហើយនឹងបានជម្រះជូនរងគ្រោះនៅក្នុងផ្ទះចែងទាំងអស់និងបានសម្រេចចិត្តបានសម្រាប់អ ுக រគុណទាំងមួយអ្នកឲ្យស្លាប់នៅនឹងកន្លែងកើតហេតុតាមដង បាទនេះគឺជាការសង្ខេបព្រឹត្តិការតាក់ទងទៅនឹងរឿងចាត់ចម្រិតផ្លន់ដ៏កក្រើកនៅក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី1ខែមីនាឆ្នាំ2021បាទជាពោអត្ថបទព័ត៌មាននេះដែរខ្ញុំបាទសូមមកចាត់តាប់នេះជូនគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា